សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើជ្រក់មមាញចាជឿជាក់ថាបងប្អូនភាគច្រើនគឺគាត់ស្គាល់ច្រើនសម្រាប់ជ្រក់មមាញនេះណាហើយក៏ចូលចិត្តញ៉ាំផងដែរដោយសារតែជ្រក់ហ្នឹងយើងអាចញ៉ាំជាមួយនឹងត្រីអាំងជាមួយនឹងសាច់មាន់អាំងឬក៏សាច់គោងៀតអីក៏ត្រូវខ្លាំងមែនតែនចាហើយយើងអាចផ្អាប់វាទុករយៈពេល 3-4 ថ្ងៃអញ្ចឹងមកគឺងាយស្រួលមែនតើសម្រាប់របៀបធ្វើណាហើយពេលដែលទទួលទានបងអាចលាយជាមួយនឹងសណ្តែកបដោះបែបនេះមកចាគឺថាងាយហើយរសជាតិឆ្ងាញ់ទៀតអូខេឥឡូវមុននឹងចូលទៅកាន់វិធីធ្វើសូមបងកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននៅវីដេអូអំពីការធ្វើម្ហូបថ្មីទៀតចាឥឡូវយើងទៅមើលពីគ្រឿងផ្សំរបស់យើងទាំងអស់គ្នាតែម្ដងដែលដំបូងឡើយយើងត្រូវការមានមមាញណាបងនេះគឺស្លឹកមមាញណាចាត្រួយមមាញបន្ទាប់មកទៀតយើងត្រូវការមានម្សៅស៊ុបបន្តិចដែរចាជាមួយនឹងអំបិលចាហើយបន្ទាប់មកទៀតនេះយើងត្រូវការមានស្ករត្នោតឬក៏បងអាចប្រើជាស្ករសក៏បានដែរចាហើយចុងក្រោយគេគឺយើងត្រូវការសណ្តែកបដោះយើងអាចរកអារៀងថ្លោះបន្តិចណាបងមិនឆ្ងាញ់ណាចាហើយជាមួយនឹងម្ទេសផងដែរសូមបងចូលចិត្តហឹរចាអូខេគ្រឿងផ្សំយើងគឺមានប៉ុណ្្នឹងឯងឥឡូវយើងចូលទៅមើលពីរបៀបធ្វើងាយចារបៀបធ្វើរបស់យើងដំបូងឡើយគឺសម្រាប់មមាញហ្នឹងពេលដែលយើងលាងទឹកវាឲ្យស្អាតណាបងលាង 4-5 ទឹកអីទៅនិយាយទៅលាងតតែទឹកហ្នឹងថ្លាចាបន្ទាប់ពីលាងស្អាតហើយគឺយើងធ្វើការយកវាមកហាលថ្ងៃមកចាហើយយើងដាក់វាឲ្យស្ដិលឲ្យវាស្ងួតណាបងចាអាចហាក្រោមពន្លឺថ្ងៃហ្មងប្រហែលជារយៈពេល2ម៉ោងអីទៅឲ្យស្លឹកមមាញយើងរៀងសពបតិចណាបងចានេះបន្ទាប់ពីនាងខ្ញុំហាររយៈពេល2ម៉ោងហើយណាយើងអាសាទៅសោះវាអញ្ចឹងទៅដើម្បីឲ្យខាងក្រោមនោះវាស្ងួតបានល្អដែរណាចាអូខេឥឡូវបន្ទាប់ពីស្លឹកមមាញយើងបានរៀងក្រៀមស្ងួតល្អហើយគឺយើងធ្វើការហាន់ត្រួយមមាញយើងហ្នឹងចាយើងហាន់ប្រហែលជាខ្ទង់1 សង់ទីម៉ែត្រអីទៅប្រហែលប៉ុណ្ណឹងទៅបានហើយចានេះគឺប៉ុណ្ណឹងមកបានហើយអូខេយើងបន្តការហាន់រហូតដល់អស់បែបនេះណាបងចាបន្ទាប់ពីយើងបានហាន់រួចរាល់ហើយយើងត្រូវការមានកន្លមួយដែលស្អាតចាឲ្យស្ងួតណាបងកុំឲ្យមានទឹកអីចាបន្ទាប់មកទៀតយើងធ្វើការដាក់មមាញដែលយើងបានហាន់បាញ់មិញហ្នឹងចូលទៅក្នុងកន្លហ្នឹងតែម្ដងអូខេបន្ទាប់ពីយើងបានដាក់រួចរាល់ហើយបងធ្វើការសកត់មមាញហ្នឹងឲ្យវាណែនល្អនៅក្នុងកន្លយើងណាបងចាយើងធ្វើការសកត់វាឲ្យណែនអញ្ចឹងមកបន្ទាប់មកទៀតយើងចាប់ផ្ដើមលាយគ្រឿងទឹកស្ករជាមួយនឹងអំបិលរបស់យើងណាដែលដំបូងឡើយគឺយើងដាក់ម្សៅស៊ុបបន្តិចចូលដើម្បីឲ្យមានជាតិបន្តិចណាចាហើយបន្ទាប់មកទៀតនេះគឺយើងត្រូវការមានអំបិលណាបងចាយើងត្រូវការមានអំបិលហើយចុងក្រោយគេនេះគឺស្ករសហើយសម្រាប់រង្វាស់នេះខ្ញុំនឹងដាក់នៅខាងក្រោម description របស់វីដេអូហ្នឹងបងអាច check មើលបានចាបន្ទាប់មកទៀតពីយើងដាក់គ្រឿងយើងចូលហើយអស់ហើយគឺយើងអាចធ្វើការចាក់ទឹកចូលណាចាទឹកហ្នឹងគឺយើងលៃមកល្មមជាមួយនឹងជ្រក់យើងទៅចាហើយយើងធ្វើការកូរច្របល់វាឲ្យរលាយស្ករអំបិលបានល្អណាបងហើយបន្ទាប់មកទៀតយើងធ្វើការយកវាទៅដាំចាដាំហ្នឹងគឺយើងធ្វើម៉េចកូរឲ្យគ្រឿងយើងរលាយអស់ណាបងចាចាហើយយើងធ្វើការកូរវាអញ្ចឹងមករហូតតវាពុះណាយើងកូរឲ្យរលាយគ្រឿងទៅគឺយើងជប់កូរក៏បានដែរចាហើយយើងទុកឲ្យទឹកយើងនឹងពុះក៏ចូលបែបហ្នឹងណាបងចាបន្ទាប់ពីទឹកយើងពុះហើយគឺយើងអាចធ្វើការបិទភ្លើងចោលបានអូខេឥឡូវបន្ទាប់ពីបិទភ្លើងហើយគឺយើងយកទឹកដែលយើងដាំបានពុះនោះទៅចាក់ចូលក្នុងមមាញយើងតែម្ដងយើងមិនបាច់ចាំទុកឲ្យត្រជាក់ទេគឺចាក់ភ្លាមតែម្ដងណាចានេះចាយើងធ្វើការចាក់ចូលមកបងចូលចិត្តខ្ទឹមសអីអាចដាក់ជាខ្ទឹមសអីបន្ថែមក៏បានដែរណាចា
ហើយយើងធ្វើការឲ្យសកត់មកមានយើងនឹងឲ្យលិចទឹកបានល្អមកតែបងកុំអាធ្វើការក្របណាព្រោះបើសិនជាយើងក្របទាំងក្តៅអញ្ចឹងគឺជ្រក់យើងរលួយតែម្ដងចាអញ្ចឹងយើងទុកឲ្យជ្រក់យើងត្រជាក់លក្ខណៈថាត្រជាក់ស្រិបតែម្ដងអត់ត្រជាក់នៅអ៊ុនអីណាបងចាអូខេឥឡូវយើងទុកឲ្យត្រជាក់អានេះនាងខ្ញុំទុកឲ្យវាត្រជាក់ប្រហែលជា 4-5 ម៉ោងហើយចាយើងអាចធ្វើការបិទគម្របទុកបានអូខេហើយសម្រាប់ជ្រក់នឹងដែរនាងខ្ញុំទុករយៈពេល3ថ្ងៃណាចាឬក៏បងចង់ជូរជាងនឹងអីអាចទុកវាដល់4ថ្ងៃអីក៏បានសំខាន់យើងអាសាបើកវាមើលបើក្លិនវាជូរហើយគឺយើងអាចយកមកលាយជាមួយនឹងស្តេចបដោះយើងបានហើយចានេះបន្ទាប់ពី3ថ្ងៃក្រោយមកគឺជ្រក់យើងប្រែពណ៌បែបនេះណាបងចាហើយយើងអាចធ្វើការបើកមើលដោយដែលខ្ញុំបានប្រាប់មុនហ្នឹងណាបើសិនបើបើកមកគឺធំរបៀបក្លិនជ្រក់តែម្ដងអាហ្នឹងគឺយើងអាចញ៉ាំបានហើយចាហើយបន្ទាប់មកទៀតយើងអាចមានកន្លកែវអីទូចមួយទៅសម្រាប់ទុកដាក់ញ៉ាំថ្ងៃក្រោយអីក៏បានដែរអានេះដោយសារនាងខ្ញុំធ្វើរៀងច្រើនដែរចឹងនេះខ្ញុំចង់ទុកនៅក្នុងកន្លអញ្ចឹងមួយទៅយើងយកទុកក្នុងទូទឹកកកអាចទុកបានមួយអាទិត្យអី2អាទិត្យអីដែរណាពេលដែលយើងចង់យកមកញ៉ាំគឺយើងអាចយកមកលាយជាមួយនឹងស្តេចបដោះយើងបែបនេះបានចាហើយសម្រាប់ពេលដែលយើងលាយជាមួយស្តេចបដោះហើយគឺជ្រក់យើងទុកអត់បានយូរហើយយើងយកល្អយើងញ៉ាំភ្លាមក្នុងថ្ងៃហ្នឹងអញ្ចឹងណាបងព្រោះបើសិនជាយើងទុកដល់ស្អែកទោះបីយើងទុកក្នុងទូទឹកកកក៏ដោយក៏ជ្រក់ហ្នឹងលែងឆ្ងាញ់ដែរដោយសារតែស្តេចបដោះយើងវារៀងចង់លក្ខណៈថាសពប់ពេកណាបងចាអូខេបន្ទាប់ពីយើងបានលាយស្តេចបដោះអញ្ចឹងហើយយើងធ្វើការច្របល់ឲ្យស្តេចបដោះយើងចូលជាមួយនឹងមកមៀនយើងអញ្ចឹងមកហើយយើងធ្វើការផ្អាប់ទុករយៈពេល1ម៉ោងអីទៅចាបន្ទាប់ពី1ម៉ោងក្រោយមកជ្រក់មកមៀនជាមួយស្តេចបដោះយើងហ្នឹងគឺបានចូលជាតិគ្នាហើយយើងអាចមើលគឺវាចេញទឹកបែបនេះណាបងចាហើយសម្រាប់ស្តេចបដោះទៀតគឺវាសពប់ហើយលែងនៅស្រស់ដូចមុនអញ្ចឹងណាចាអញ្ចឹងគឺយើងអាចទទួលទានបានហើយនេះគឺរួចរាល់ជាស្រេចសម្រាប់ជ្រក់មមាញងាយរបស់យើងហើយពេលដែលទទួលទានបងគ្រាន់តែដួសដាក់ចានហើយបន្ថែមជាមួយនឹងម្ទេសអីពីលើអញ្ចឹងណាតាមចំណូលចិត្តបងអញ្ចឹងមកហើយបន្ទាប់ជាមួយត្រីអាំងអូគឺត្រូវខ្លាំងមែនតើសម្រាប់ជ្រក់មមាញត្រីអាំងចានេះណារួចរាល់ជាស្រេចសម្រាប់ការធ្វើជ្រក់មមាញងាយចាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបងពេញចិត្តសូមកុំភ្លេចជួយ Subscribe លើ YouTube Channel នេះខ្ញុំម្នាក់មួយផងណាហើយបើសិនបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page និយាយ Food ជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ